នៅថ្ងៃឯមសុំលើកដៃដប់ដល់សពរបស់ជุ่นនាងអ្ហសុំមេតាជួយខ្ញុំមកពួកយោថ្ងៃយុំក្បាក់ខាតកូនតូចអាចមានអ្នកមើចង់ធ្វើអីក៏ធ្វើហាត់កើតពេលកូនឈឺក៏អាចមានលុយយកកូនទៅប៉ែតឥឡូវកូនបាយទឹកកំបោរប្រដីធ្វើការដំណាំទៅការបានលុយនឹងការអត់មានមិនបានហូបបណ្ណាថ្ងៃហោតាពួកខ្ញុំគ្មាននឹងខ្លួនហោថ្ងៃគ្មានហ្មងក៏ក៏អត់ហូប tiar hoang ngai giar tiar baw ke dai ka dai baw ke tik che ka dai ka dai ah ko mdang tan nai na de pu hoang ngai hoang ngai ot men ten mo men leng ni pha khop mok muom daich chat muom daich chat nyom nyom anat kon nyom chheu miet ay me a ao kon mue mue hai nyom ba dai ko teu ma atat ma mdong nyang ka បានលុយមកទៅយ៉ាងកាលអោទៅធ្វើមហអាទិត្យក្នុងកាលធ្វើបារ3ថ្ងៃ2ថ្ងៃមកអត់លុយឲ្យហងប្រាប់ប្តីបានលុយណតែឯងកោស៊ីអត់អត់គេទៅបាត់ទៅខ្ញុំនៅទីអស់ទៅមួយកូននេះយកថាម៉ែឲ្យប្អូនឲ្យដល់តោះអីកើតចង់ធ្វើអីក៏ធ្វើអត់កើត បញ្ហាគឺជាប់ជ <tui> <t> ាប <tui> <t> ់ក <tui> ូនហ្ន <t> ឹងហ្មងឯងអត់មានអ្នកមើលទេពូអត់មានអ្នកមើលទេខាងម្ដាយបងអូនទៅក៏អាចពឹងពាក់គាត់បានដែរអញ្ចឹងប៉ឹងហើយពូគាត់ឈឺនិយាយហួមមកគាត់ឈឺគាត់ម៉ាយលើឈាមហងខ្សែបែដងហងគាត់និយាយហួមមកគាត់ធ្វើអីខ្លាចមានបញ្ហាទៅកុំអោយបាក់ដល់គាត់ បាទខ្ញុំបាទមកមកកសាងគ្រប់ជំន ريب សួរចំពោះបងប្អូនសព្រុសជួនព្រមទាំងទស្សនកិច្ចទាំងអស់គ្នាបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្នុងការជួយឧបត្ថម្ភនិងជួយគ្រប់តរពួកយើងខ្ញុំទាំងអស់គ្នាពុទ្ធ័ហើយនិងពុវត្តតែងតែមានសកម្មភាពដល់មមียញាក់និងយ៉ាងសកម្មនឹងយ៉ាប់យើងមែនតែនបាទមានការ ខូចឡានខូចអ្វីជាដើមដោយសារថវិការទាំងអស់នេះព្រោះមាននៅថវិការណាមួយឬក៏សផនស័រណាមួយជួយឧបត្ថម្ភទេបាទពួកយើងគឺធ្វើដោយទឹកចិត្តផ្ទាល់ខ្លួនដោយសារមានការណាត់តសូវទៅដល់ពួកគាត់ដែលមានភាពលំបាកយ៉ាប់យ៉ាប់នៅក្នុងជីវភាពរស់នៅបើសិនជាពួកយើងមិនជួយទេតើមានណាណាដែលអាចជួយពួកគាត់បានព្រោះអីពួកគាត់មានចំនួនច្រើន ហ <mí> ើយពួកយើងមានចំនួនតិចជាងហើយធ្វើកិច្ចការទាំងអស់នេះពួកយើងខិតខំប្រឹងប្រែងធ្វើយ៉ាងអស់ទុំហឹងតែម្ដងបាទហើយក៏រលឹកនឹកឃើញអំពីរឿងផ្សេងផ្សេងក្នុងខ្សែវីដេអូដែលពុវិតបានចុះទៅយកនៅបទសម្ភាសន៍ក្នុងខ្សែជីវិតពិតរបស់ពួកគាត់ទាំងអស់គ្នាបាទ ហើយដូចជាខ្សែជីវិតរបស់ក្មួយផលសុភាពដែលមានអាយុ27ឆ្នាំបាទខ្ញុំមិនអស់ចិត្តមិនអស់នៅក្នុងអារម្មណ៍សែនអាណិតទៅដល់គាត់មែនតែនបាទដោយសារបងប្អូនទាំងអស់គ្នាបានទូសនារជួយមកឲ្យគឺប្តីរបស់គាត់បានទៅធ្វើសំណងបាទមួយអាទិត្យមកម្ដងជូនកាលក៏មិនបានមកហើយ ព្រោះន UTRON បានតែបានតែ3ទៅ40000បាតនៅក្នុងមួយថ្ងៃហើយគូឲ្យលំបាកមែនតែនគ្នាដែលនៅផ្ទះគឺអត់មានអាហារបរិភោគនិងគ្មានទៅដោះគូដើម្បីជួយទៅដល់កូនង៉ែតដែលមានអាយុ4ខែនេះបាទចៅស្រីនេះគូអាណិតណាស់នឹងទទួលទានទេបាទសូម្បីតែទឹកដោះក៏គ្មានដែរបាទហើយ នៅគូជាការលំបាកក្រៃលែងគឺទឹកចិត្តម្ដាយទឹកចិត្តឪពុកតែយើងស្រឡាញ់កូនដោយម្ដេចបាទយើងត្រូវយកនៅអារម្មណ៍របស់យើងនឹងរឿងផ្ទាល់ខ្លួនរបស់យើងយកមកដើម្បីប្រៀបធៀបទៅយល់ពីអារម្មណ៍របស់គាត់តើគាត់មានការលំបាកតែមានអារម្មណ៍ក្តុកក្តួលចិត្តក្តីຕົកក្របស្ងាត់គាត់យ៉ាងណាបាទស៊ុមបីតាអាហារក៏គ្មានចូលទៅរំរ am តែ ដំបងយកកូនដែលមានជំងឺពោះវៀនហើមពោះវៀននេះដល់បីទៅ8តើគាត់មានសេចក្តីຕົកនោះធ្ងន់ប៉ុណ្ណាបាទសូមបីតើលុយ100រៀលក៏ក្មួយស្រីគ្មានដែលបាទក្មួយស្រីផលសុភីបបាទដែលមានអាយុ29ឆ្នាំនេះបាទខ្ញុំបាទទៅលើ content នេះយកមកដល់បីផ្សព្វផ្សាយសារជាថ្មីទៀតដោយសារទឹកចិត្តអាណិត ទៅដល់គាត់មែនតែនបាទហើយក៏សូមបងប្អូនសប្រជជនទាំងអស់គ្នាបានឃើញហើយនៅខ្សែវីដេអូនេះក៏សូមជួយចែករំលែកនៅខ្សែវីដេអូនេះផងបាទដើម្បីឲ្យបានផ្សព្វផ្សាយធំទលំទលាយនឹងបានដឹងលឺទៅដល់បងប្អូនដែលមានទឹកចិត្តមេត្តាទៅដល់គាត់នឹងជួយរំលែកនៃសេចក្តីទុកនេះឲ្យបានស្បើយខ្លះខ្លះបាទយើងតែងតែនិយាយអំពីការចែករំលែក នៅជួយរំលែកនៅសក្តិຕົកនៅពេលមនុស្សស្លាប់បាទមនុស្សស្លាប់ទៅហើយពុំអាចរំលែកអអ្វីបានប៉ុន្តែមនុស្សដែលនៅរស់ទើបយើងអាចជួយរំលែកនៅសក្តិຕົកនេះបានបាទហើយនេះគឺជាចៅខៃសឺរបស់ខ្ញុំបាទខ្ញុំសានស្រឡាញ់ហើយទឹកចិត្តទាំងអស់នេះដោយថាស្រឡាញ់ថ្នាក់ថ្នមឃើញផ្នែកខ្មៅខ្មៅដូចចេះបាទខ្ញុំមានអារម្មណ៍ថាអឺ មានសិក្តិដីសុកណាស់ព្រោះចៅខៃសឺជាអវ័យនៃរឹសកុលនៃសិក្តិដីសុកចម្ពោះរូបរបស់ខ្ញុំបាទចាងហើយបានខ្ញុំលើកនឹង content របស់ក្មួយផលសុភីបនេះបាទតាគាត់មានអារម្មណ៍យ៉ាងដូចមួយដីខ្លះព្រោះអីសិក្តិដីຕົកអារម្មណ៍នៃការជឿចាប់ការនៃឈឺនៅក្នុងចិត្តក៏ដូចតែគ្នាដែរបាទទេ ការសិកដៃសុខនៃការឡើងមកពីចៅកៃសឺក៏ដូចតែគ្នាទេបាទបើសិនជាខ្ញុំប្រៀបធៀបនៅជីវិតរបស់ខ្ញុំដូចជាខ្មោចផលសុភីបនេះនៅពេលដែលចៅកៃសឺឈឺឬក៏ចៅកៃសឺឥតមានទឹកដោះដើម្បីញ៉ាំបាទតែខ្ញុំមានអារម្មណ៍ថាលំបាកហើយនឹងការឈឺចុកចាប់នៅក្នុងចិត្តរបស់ខ្ញុំដូចមិនដាច់ដែរ contae ផ្ទុយទៅវិញគឺចៅកាសើជាសំណាងល្អបាទហើយចៅសម្លាញ់របស់ខ្ញុំនេះបានកើតនៅក្នុងសហរដ្ឋអាមេរិកហើយក៏បានមាននៅអវយវ័យស្បគ្របបរិបូរមិនអត់មិនឃ្លានសម្បីតែសំលៀកបំពាក់គឺសម្បូរហោហៀនឹងមកហូបអាហារព្រមទាំងទៅដោះគូផងដែរបាទក៏សម្បូរហោហៀបងប្អូនឃើញនៅលើតុកនេះហើយបាទគឺថាយើងមានភាព សបោសបាយមែនតែនហើយចំណែកទីកន្លែងរសនៅក៏យើងមិនជាមានភាពក្រីក្រអីដែរគឺយើងសបោសបាយណាស់បាទហើយចំណែកខាងពេទ្យអវ័យជាដើមគឺមានរដ្ឋថាភិบาลជួយខ្លះខ្លះហើយក៏គ្មានរដ្ឋថាភិบาลជួយក៏យើងអាចយកចៅខៃសឺនៅពេលដែលវាឈឺក៏អាចយកទៅពេទ្យដែរបាទចោះចំណែកពួកគាត់វិញបាទតើគាត់មានទីពឹងអ្វី បានអារម្មណ៍មួយនេះធ្វើឲ្យខ្ញុំមានការដេកមើលលក់បកមើលលហើយនៅបាទហើយលះបងពេលវេលាទាំងអស់បន្តពីធ្វើការឲ្យនឹងត្រួតពិនិត្យមើលនៅខ្សែវីដេអូនេះឲ្យព្រមទាំងសកម្មភាពផ្សេងផ្សេងរបស់រវត់ហើយនឹងសុភាពដើម្បីតាមដាននៅជីវិតអ្នកដែលមានជីវភាពខត់ខ្សោយនៅពេលដែលគាត់មានការលំបាកនឹងជីវិតដ៏កំសត់វេទនារងទុក្ខ យ៉ាងក្រៃលែងនេះបាទបើមិនជាយើងមិនប្រៀបធៀបនៅអារម្មណ៍ពិតរបស់យើងចំពោះមនុស្សដែលយើងស្រឡាញ់ទេនោះប្រកាសថាបាទយើងច្បាស់ជា قوم ទទួលអារម្មណ៍នឹងការយល់ដឹងអំពីការឈឺចុកចាប់និងសេចក្តីទុក្ខវេទនាដ៏ក្រៃលែងចំពោះពួកគាត់បាទដោយជាប្អូនស្រីបែនចាន់ធូជាដើមបាទប្រវត្តិរឿងរ៉ាវវែងឆ្ងាយគឺប ндай គាត់ មិនដឹងជាធ្វើឲ្យបានទៅត្រូវជាប់គុំខៀងឲ្យគាត់មានកូន5នាក់ហើយកូនម្នាក់ក៏ទៅខេតផ្សេងទៅហើយនៅកូនម្នាក់ស្រីអាយុ16ឆ្នាំเติบធ្វើកិច្ចការនេះនោះរោងចាក់តាមតែលទ្ធភាពដែលពួកគាត់អាចធ្វើទៅបានហើយនៅមានកូន3តូចតូចព្រមទាំងបើនេះមុននឹងជាប់គុំខៀងឲ្យមានកូនងានៅក្នុងពោះឥឡូវនេះបាន របស់ចូលចេញមកហើយកូនកាទៅបាន2ខែហើយគាត់មានការលំបាកយ៉ាងខ្លាំងហើយសំឡាងល្អបានអពុទ្ធហើយនឹងពួតបានទៅទីនោះដោយសារស្គាល់គាត់ពីដើមហើយនេះគឺជាខ្សែវីដេអូទី3ហើយបាទយើងបានចុះទៅផ្ទាល់នៅទីនោះហើយខ្ញុំបាទក៏សូមថ្លែងនៅអំណរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្តបងប្អូនសពរជនទាំងអស់គ្នាតែងតែ យកចិត្តទុកដាក់នឹងគាំទ្រទៅដល់ពួកខ្ញុំទាំងអស់គ្នានឹងប្រកួតប្រគងនឹងឧបត្ថម្ភនៅថាវិការសេងសេងចំពោះទៅដល់ពួកគាត់កំពុងតែដង្ហាយហៅឲ្យពួកយើងតាមបីជួយទៅដល់ពួកគាត់បាទមើលទៅប្រពន្ធខ្ញុំគាត់សប្បាយរីករាយជាមួយនឹងចៅខៃសឺសម្លាញ់ណាស់បាទហើយខ្ញុំមិនដឹងថាបញ្ជាក់នៅសេចក្តីស្រឡាញ់នេះ ធំធេងប្របណ្ណាចែកជូនទៅដល់បងប្អូនយើងបានយល់ទេបាទប៉ុន្តែនៅក្នុងជីវិតរបស់ខ្ញុំនេះគឺកូនស្រឡាញ់ដូចគ្នាប៉ុន្តែมันស្រឡាញ់ដូចចៅកៃសឺទេបាទអានេះប្រសិនជាខ្ញុំពិចារណាមើលទៅកាលនោះគឺយើងនៅក្មេងយើងចង់បាននៅពេលវេលាដើម្បីដើរកំសាន្តលើនេះលើនោះនិងមានការចាប់អារម្មណ៍ចម្ពោះវត្ថុ ផ្សេងផ្សេងដែលទើបតែចេញថ្មីហើយយើងក៏អាចទៅមានពេលវេលាដើម្បីនឹងយកចិត្តទុកដាក់ដើម្បីស្រឡាញ់ដល់កូនទេបាទហើយនៅពេលនេះក៏យើងចាស់ហើយយើងជាប់នៅទួលនីតិផ្សេងផ្សេងហើយព្រមទាំងស្រមោលនៃអតីតកាលដែលកាន់ឡងហួសទៅខ្ញុំមានកូន3បាទកូនទី1គឺប្រុសបានធ្វើជាទាហានម៉ារីនឥឡូវឈប់ហើយ ហើយ <pigeon> ក <bondes> anyway, ូនទី2គឺជាប្រុសដូចគ្នាបាទនៅធ្វើការធម្មតាហើយកូនទី3គឺជាស្រីពៅបាទហើយស្រីពៅនេះគឺជាមតាយរបស់ចៅកៃសឺហើយបាទហើយកូនប្រុសរបស់ខ្ញុំក៏មានកូនស្រីមួយដែរប៉ុន្តែដោយសារវាទៅធ្វើမារីនហើយក៏គ្មានឱកាសដើម្បីនៅជិតខ្ញុំនិងមើលថែរក្សាកូននោះ តើបជាវរបស់ខ្ញុំហ្នឹងជា4ឆ្នាំហើយបាទឥឡូវហ្នឹងហើយប៉ុន្តែសំណាងល្អមានជាវ Kaiser មួយដែរតាំងពី baby មកម្លេះខ្ញុំបានឃើញជាវ Kaiser នៅថៃទួមស្រឡាញ់3បាច់ថែរក្សាជាវ Kaiser បាទហើយយើងបើសិនត្រៀបធៀបជីវិតយកយឺរស់នៅក្នុងសហរដ្ឋអាមេរិកបាទហើយនឹង ជាបាត់ដែលពួកគាត់នោះនៅអាស្រុកខ្មែរដែលកំពុងតែមានទុកលំបាកកំសត់វេទនាគឺប្រៀបពំបានទេបាទនៅទីនេះគឺសបោសបាយដូចជាខ្ញុំសម្ណាងល្អណាស់នៅសារខ្ញុំបានមកអាមេរិកនេះហើយចំណែកឯចៅកៃស៊ូក៏មាននៅសេចក្តីសោកគឺមានអវ័យវ័យគ្រប់យ៉ាងលហើយក្នុងសេចក្តីស្រឡាញ់នេះនាំឲ្យមានការជួយចាប់លហើយ បាទចៅកៃសឺបាននៅសេចក្តីសុខខ្ញុំក៏បាននៅសេចក្តីសុខដែរបាទហើយเติบវ័យចំណាស់เติบខ្ញុំអាចស្វែងយល់អំពីពាក្យពេចន៍ដែលមនុស្សចាស់បាននិយាយឆ្លាញ់កូនមាតាឆ្លាញ់ចៅមាតាទាំងនេះយ៉ាងច្បាស់តែម្ដងបាទបើយើងចង់យល់ពីអារម្មណ៍ដ៏ពិតប្រាកដរបស់អ្នកដែលកំពុងតែមានភាពលំបាកនៅក្នុងជីវិតហើយមានកូនមានចៅអីជាដើមបាទយើង ប្រៀបធៀបនឹងខ្សែជីវិតពិតរបស់យើងនៅទីនេះទើបយើងដឹងច្បាស់អារម្មណ៍របស់គាត់នៅពេលដែលគាត់កំពុងតែឈឺចាប់នៅពេលដែលយើងកំពុងតែសប្បាយរីករាយបាទហើយអាស្រ័យហេតុដូច្នេះហើយទើបខ្ញុំយកចិត្តទុកដាក់នឹងលះបង់ពេលវេលាដ៏សន្តិសុខសុខភាពព្រមទាំងធមិកាផងដែរដើម្បីបានជួយទៅដល់ពួកគាត់រំលែកនូវសក្តីទុក្ខនិងចែករំលែកនូវសក្តីសោកខ្លះៗ តែយើងនៅមានទីនេះបាទយើងតែងតែលើសោការធ្វើចឹកដៃល្អនិងពាក្យចែកដំណែកហើយនឹងចឹកដៃសក់គង់តែពាក្យនេះវាមិនប្រកាសចំពោះទឹកចិត្តយើងក្នុងការបတ်វិសោតស្វែងយល់ទេបាទយើងគ្រាន់តែលើលើហើយក៏រសាទបាត់ទៅមិនតែដោយសារខ្ញុំយកចិត្តទុកដាក់នឹងអារម្មណ៍ពិតៗក្នុងបတ်វិសោតខ្សែជីវិតពិតដែលឆ្លងកាត់នឹងចឹកដៃតុ យ៉ាងចរើនរៀបរាប់មិនអស់បាទឯខ្ញុំក៏ពុំអាចនឹងរៀបរាប់នៅសេចក្តីຕົកទាំងអស់នេះបើសិនជាខ្ញុំអង្គុយរៀបរាប់ប្រហែលជា10ឆ្នាំទៀតក៏មិនទាន់ចប់នៅខ្សែរឿងនិងសេចក្តីຕົកវេទនីដែលខ្ញុំឆ្លងកាត់មកហើយដែលបាទគឺបីតែខ្ញុំនៅក្នុងសហរដ្ឋអាមេរិកនេះ ក៏មាននៅសក្តីទុកច្រើនជាអនឡើបាទប៉ុន្តែខ្ញុំរៀបរាប់នៅអវ័យដែលជាបច្ចុប្បន្ននេះទេបាទហើយយើងមកដល់ទីនេះគឺយើងអាចមានឱកាសដើម្បីធ្វើសក្តីល្អដូចយើងនៅស្រុកខ្មែរយើងគ្មានឱកាសដូចយើងដើរកាត់សម្លាប់ជីវិតគេចឹងដើម្បីយកមកចិញ្ចឹមជីវិតប៉ុន្តែយើងមិនមែនជាអ្នកឈប់សម្លាប់ទេបាទប៉ុន្តែ យើងអាចធ្វើបានទីនេះក៏សម្រាប់ក៏យើងអាចមានថាវិការដើម្បីទៅទិញត្រីទិញសាច់ໄວៗដែលវាជារបស់ដែលគេលក់ស្រាប់ហើយហ្នឹងយកមកទទួលទានក៏បានដែររបស់ហើយនេះជាផ្នែកនៃចិត្តដែលល្អមួយយ៉ាងដែរគឺចិត្តដែលល្អមាន5គឺយើងមិនបាត់ជីវិតគេហើយយើងមិនយកទ្រពគេដែលមិនជារបស់ខ្លួនហើយយើងក៏មិន បព្រតអខុសវិបដៃប្រពន្ធគឺសក្តិស្មោះត្រង់ហើយយើងក៏មាននិយាយក៏ខកហើយយើងក៏មិនแซបនឹងស្រានាំឲ្យបង្វេងនឹងស្មារតីគឺឱកាសដែលយើងអាចធ្វើបាននេះហើយហៅថាសក្តិល្អបាទហើយយើងមាននូវសក្តិល្អនេះហើយដល់ការដឹកចិត្តនូវមេត្តាគឺសក្តិករណីអណិតអាសូរទៅដល់ពួកគាត់ដោយមិនរើសនឹងឋានៈយើងអាចចែករំលែកសក្តិល្អដែលយើងមាននេះ ហើយសក្តិសិទ្ធិល្អទាំងអស់នេះគឺដែលយើងមានគឺវាជាសក្តិសិទ្ធិសុខល្អហើយយើងចែករំលែកនៅអវ័យដែលយើងមានគឺជាសក្តិសិទ្ធិសុខដែលយើងសម្បូរទៅដោយបាយទឹកនោះចំណៃសម្លៀកបំពែកហើយនឹងថ្នាំកែរោគព្រមទាំងទីឆ្នះអាស្រ័យយើងសម្បូរណាស់នៅទីនេះហើយយើងអាចបេះពីຫມាត់បងរត់ពីកដើម្បីចែករំលែកទៅដល់ពួកគាត់ឲ្យបានទទួលទានបរិភោគខ្លះខ្លះ ដោយដូចជាយើងដែរបន្តែយើងពុំអាចប្រកួតប្រគងឧបធមគាត់បានពេញទេបាទបន្តែយើងចែកមានន័យថាចែករបស់មួយយើងចែកជា2ឬជា3ជា10ជាចំណាយចំណាយបាទហើយយើងទុកចំនួននៅ90%ឬ95%យើងចែកគាត់5%ឬក៏2%ដើម្បីឲ្យគាត់បានសេចក្តីសុខដោយដូចយើងបាននៅសេចក្តីសុខសត្វថ្ងៃនៅទីនេះដែរបាទ ហើយឥឡូវនឹងចេញពីរ៉េស្ទរ៉ង់វិញហើយពលខ្ញុំបានអោបចៅកៃសឺដោយទឹកក្តីស្រឡាញ់ចេញពីបេះដូងរបស់គាត់បានសង្ឃឹមថាទឹកក្តីស្រឡាញ់និងទឹកក្តីសកទាំងអស់នេះអាចចែករំលែកទៅដល់ពួកគាត់បានទទួលយកបានគ្រប់គ្រប់គ្នាដែរបានឯខ្ញុំសូមស្រណោះនៅអនុសារវរីផ្សេងផ្សេងដូចជាម្ដាយដូចជាមួយស្រី ខោសុភីបបែបៗកំពុងតែយល់អន្ទ្រឹងនឹងលឺសោចម្លែងទាំងអស់នេះកូនង៉ើតយំដោយកូនរបស់ប្អូនបេនយ៉ាងធូអីជាដើមហើយខ្ញុំរលឹកម្ដាយខ្ញុំដែលនៅឯវាលស្រូវវាលស្រែកំសត់អត់មានអ្វីទទួលទានគាត់យល់នៅអន្ទ្រឹងហើយបើពេលនៅកូនបាទគឺថា នេះគឺស្រណោះមែនតើគឺស្រក់ទឹកភ្នែកចេញមកដោយមិនដឹងខ្លួនតែម្ដងគឺចេញមកម៉ាត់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 បាទហើយសង្ឃឹមថាការចាយដំណ lägt ខ្ញុំនៅថ្ងៃនេះសង្ឃឹមថាចាក់ចូលទៅដល់ดวงចិត្តបងប្អូនទាំងអស់គ្នាដែលកំពុងតែមានសេចក្តីរលอហើយនឹងបងប្អូនទាំងអស់គ្នានឹងចាយដំណ lägt នៅសេចក្តីសុខទាំងអស់នេះទៅដល់ពួកគាត់ខ្លះខ្លះតាមលទ្ធភាពបាទដែលអាចចាយបានបងប្អូនអាចផ្ញើ5ដុល្លារ ឬក2 3ដុល្លារតាមស្រោមសំបុត្រមកហើយដាក់ជាលុយដុល្លារមកក៏បានដែរហើយអត្រា exchange ខ្ញុំមាននៅទីនេះស្រាប់នឹងតាមសុធាបាទយើងរើសកឬសេនដែលយើងចោលនឹងបាទដាក់ស្រោមសំបុត្រមកហើយផ្ញើមកខ្ញុំមកខ្ញុំនឹងសន្សំលុយទៅ3 1ដុល្លារ2ដុល្លារក្តីខ្ញុំសន្សំហើយនឹងយកថវិកាទាំងអស់នោះដើម្បីទៅជួយទៅដល់គាត់អ្នកណាដែលកំពុងតែ រំពងតែមានភាពលំបាកនឹងចក្រីຕົកយ៉ាងក្រៃលែងដល់គ្មានច្រកចេញទេបាទមើលទៅអត់មានច្រកចេញនៅក្នុងជីវិតរបស់គាត់ហ្នឹងបាទហើយខ្ញុំសូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះទឹកចិត្តបងប្អូនដែលប្រកបទៅដោយមេត្តានិងករុណាមានទឹកចិត្តអណិតអាសូរខ្មែរដោយគ្នាភាសាដោយគ្នាឈាមដោយគ្នាដែលយល់យ៉ាងច្បាស់នេះបាទខ្ញុំបាទ মাই កលមកសូម លោកមារៀមដៃទាំង10នេះក៏សូមថ្លែងអំណរគុណចំពោះទឹកចិត្តគឺខ្ញុំបាទពុំមានអវ័យទេបាទមានទ្រព្យសម្បត្តិតិចតួចស្ដួយស្ដាងរស់បានដោយលំបាកប៉ុន្តែដោយសារគាត់លំបាកជៀងៗក៏ចែកឲ្យទឹកចិត្តនេះខ្ញុំបាទយល់ច្បាស់ទៅខ្ញុំបាទលើកមារៀមដៃ10សម្ដែងដល់ការដឹងគុណមានឧបការៈគុណខ្លាំងចំពោះការ ជាយំលែកនៅទឹកចិត្តនេះបាទគឺរកួរដល់ក្នុងការខ្ញុំបាទไมโครម៉ុកឬមកដំណល់ក៏រົບទៅដល់បងប្អូនដែលជាសប្បុរសទាំងអស់គ្នាព្រមទាំងបងប្អូនដែលតែងតែជួយគាំទ្រ View Channel របស់ពួកយើងទាំង3អ្នកបុតហើយនិងបុវត្តព្រមទាំង UKKCA Channel របស់ខ្ញុំផងដែរបាទហើយមកដល់ទីបញ្ចប់ហើយបាទរាល់កំហុសឆ្គងដែលពួកយើង បានធ្វើដោយវិជ្ជារិសុកម្មភាពផ្សេងផ្សេងពុតិពវត់ប្រំតើខ្ញុំបាទផងក៏សូមអបជាស្រ័យហើយក៏សូមឲ្យបងប្អូនសុខកាយសบายចិត្តគណិតល្អរោគស៊ីមានបានបញ្ញាឆ្លៀសវ័យមានអវ័យជំនួយខ្លួនសម្បោតដោយសក្តិស្នັດស្នារាប់អានជាតិស្មោះត្រង់សង្ងមនៅក្នុងសក្តិសុខហើយឲ្យបាននៅអាយុយូនយូជួបតែជាប់បរោះជួបតែអ្នកមានចិត្តល្អល្អជួបតែកល្យាណមត់ ចិត្តដុតនៅក្នុងសិក្តិដីឆ្លိုင်းក្រុមគ្រួសារកំឲ្យមានដំណោះឈ្មោះត្រង់នឹងគ្នាកំឲ្យមានពីបានតែសិក្តិដីសុកសរណុកបន្តពីបានធ្វើឲ្យក៏សូមឲ្យបានសិក្តិដីសុកទាំងនេះចែកលំលែកទៅអ្នកផងជំនាញខ្លួនបានសិក្តិដីសុកដែរបាទងារបាទម៉ៃកុំមកឬក៏មកក្រុមអូលក៏សូមគោរពជំរាបលាបងប្អូនទាំងអស់គ្នា នៅចុងខែមានប្រមាណប៉ុណ្ណេះខ្ញុំបាទនឹងវិលត្រឡប់ជួបបងប្អូនសារជាថ្មីទៀតនៅសកម្មភាពថ្មីថ្មីអំពីមាតុប្រទេសរបស់យើងពីប្រវត្តិនិងពុតកំពុងតែធ្វើនៅបាត់ដំបងបាទជាងខ្ញុំបាទក៏សូមអរគុណនិងក៏សូមជុំរៀបលាបាទ